ក្រុមហ៊ុនបង្កាត់ពូជចិញ្ចឹមនិងកែច្នៃត្រីប្រាធំលំដាប់ទី2លើពិភពលោកនៅលើទឹកដីប្រទេសវៀតណាមនាំចេញត្រីប្រាខ្ទង់40ម៉ឺនតោនក្នុងមួយឆ្នាំទៅកាន់ទីផ្សារអន្តរជាតិខ្ទង់100ប្រទេសនាវិកមានដើមកំណើតពីក្រុមហ៊ុនចម្បងធំមួយដែលមានឈ្មោះថា Nam Viet ដែលក្រុមហ៊ុននេះគឺមានសកម្មភាពទៅលើវិស័យកសាងស៊ីវិលនិងផ្នែកឧស្សាហកម្មប៉ុន្តែដោយមើលឃើញពីសក្តានុពលនៃខឿនសេដ្ឋកិច្ចផ្នែកផលិតផលជលផលនៅក្នុងប្រទេសវៀតណាមកាលពីឆ្នាំ2000លោកដោនតឿយបានវិនិយោគទៅលើវិស័យជលផលនេះក្នុងការបង្កើតរោងចក្របង្កកមួយដែលមានឈ្មោះថា Nam Viet ហើយរោងចក្រនេះត្រូវបានគេស្គាល់ថាវាមានឯកទេសខ្ពស់បំផុតនៅក្នុងប្រទេសវៀតណាមគឺការកែច្នៃត្រីប្រាតែម្ដងមហិច្ឆតារបស់ក្រុមហ៊ុន Navico ចាប់ផ្ដើមតាំងពីថ្ងៃដំបូងមកនោះគឺរួមចំណែកជំរុញខឿនសេដ្ឋកិច្ចជាតិផ្លាស់ប្ដូរជីវភាពរស់នៅរបស់ប្រជាជនវៀតណាមជាពិសេសគឺនេសាទកតែម្ដងបេសកកម្មរបស់លោកដោនតឿយដែលជាអគ្គនាយករបស់ក្រុមហ៊ុននេះតែម្ដងគឺចង់ឲ្យក្រុមហ៊ុន Navico អនុវត្តបាននៅគោលការណ៍ដ៏ចម្បងមួយគឺផ្ដល់ជូនប្រភពស្បៀងអាហារដែលមានសុវត្ថិភាពបំផុតល្អបំផុតដើម្បីសុខភាពអ្នកប្រើប្រាស់ទាំងក្នុងស្រុកនិងក្រៅប្រទេសសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះនៅបច្ចុប្បន្នគឺជាសហគ្រាសផលិតកម្មនិងនាំចេញត្រីប្រាធំបំផុតលំដាប់ទី2នៅលើពិភពលោកដែលមានស្រះចិញ្ចឹមត្រីជាលក្ខណៈបុរាណនៅលើផ្ទៃដីរហូតដល់250ហិកតាដោយទំហំនេះគឺមានលទ្ធភាពផ្គត់ផ្គង់ត្រីដែលជាវត្ថុធាតុដើមមិនទាន់សម្រេចនឹងរហូតដល់120,000តោននៅក្នុងមួយឆ្នាំហើយសម្រាប់តំបន់ដែលគេបែងចែកសម្រាប់ធ្វើការចិញ្ចឹមត្រីតាមបែបបច្ចេកទេសទំនើបគឺម្ចាស់ក្រុមហ៊ុនគឺគាត់បានវិនិយោគតាំងពីឆ្នាំ2018មកនៅលើផ្ទៃដីរហូតដល់600ហិកតាដោយទំហំនេះគឺគេមានលទ្ធភាពអាចផ្គត់ផ្គង់ត្រីដែលជាវត្ថុធាតុដើមបានរហូតដល់250,000តោននៅក្នុងមួយឆ្នាំជាងនេះទៅទៀត Navico បានក្លាយទៅជាសហគ្រាសមួយក្នុងចំណោមសហគ្រាសជលផលមានខ្សែសង្វាក់ផលិតកម្មបិទជិតគិតតាំងពីបង្កាត់ពូជចិញ្ចឹមផលិតចំណីដោយខ្លួនឯងជំរុញផលិតផលអ្វីដែលកាន់តែពិសេសគឺកែច្នៃតែម្ដងមានន័យថា Navico គឺជាសហគ្រាសមួយដែលទាំងការបង្កាត់ពូជចិញ្ចឹមរហូតដល់ផលិតផលសម្រេចគឺគេធ្វើដោយខ្លួនឯងអញ្ចឹងគេហៅថាជាប្រភេទសហគ្រាសដែលបិទជិតហើយសហគ្រាសនេះគឺបានឆ្លើយតបយ៉ាងមុតមាំចំពោះតម្រូវការនៃការបញ្ជាទិញរបស់ដៃគូទីផ្សារអន្តរជាតិមានន័យថានៅពេលដែលដៃគូគេកម្មង់បញ្ជាទិញផលិតផលដែលមានគុណភាពឬក៏សុវត្ថិភាពកម្រិតណាគឺ Navico តែងតែពេញរាល់តម្រូវការរបស់អតិជននេះហើយគឺជាយុទ្ធសាស្ត្រទីផ្សារក៏ដូចជាការតាក់ចិត្តរបស់ម្ចាស់ក្រុមហ៊ុនវៀតណាមរូបនេះដែលធ្វើឲ្យក្រុមហ៊ុនរបស់គាត់អាចឈរជើងបានជាងពីទសវត្សរ៍កន្លងមកនេះហើយទទួលបានការរីកចម្រើនមែនទែនហើយផលិតផលដែលបានកែច្នៃចេញពីត្រីប្រាជាពិសេសគឺសាច់ត្រីប្រាបង្កកតែម្ដងរបស់ក្រុមហ៊ុន Navico បាននាំចេញទៅកាន់ទីផ្សារអន្តរជាតិប្រសិនបើគិតជាប្រទេសគឺរហូតដល់ជាង100ប្រទេសឯណោះនៅក្នុងនោះគឺមានទីផ្សារនៅក្នុងទ្វីបអាស៊ីទ្វីបអឺរ៉ុប
ទ្វីបអាមេរិកក៏ដូចជាប្រទេសប្រេស៊ីលមិចស៊ីកូរុស្ស៊ីសហភាពអឺរ៉ុបចិននិងអូស្ត្រាលីជាដើមហើយ Navico ក៏ជាម្ចាស់កម្មសិទ្ធិមេពូជត្រីដែលនៅក្នុងកសិដ្ឋានរបស់គេគឺគេផលិតកូនត្រីសម្រាប់ចិញ្ចឹមដោយខ្លួនឯងដូច្នេះហើយNavico ក៏ជាម្ចាស់កម្មសិទ្ធិនៅក្នុងការគ្រប់គ្រងមេពូជត្រីដែលមានគុណភាពខ្ពស់រហូតដល់ជាង 20,000 ក្បាលឯណោះដោយមេពូជត្រីជាង 20,000 ក្បាលនេះគឺមានសមត្ថភាពបង្កើតកូនត្រីឬក៏ត្រីកូនត្រីសម្រាប់ចិញ្ចឹមបន្តទៀតគឺ14,000លានក្បាលនៅក្នុងមួយឆ្នាំមួយឆ្នាំហើយបច្ចេកទេសដែលគេចិញ្ចឹមមេពូជត្រីដើម្បីធ្វើការផលិតកូនត្រីហ្នឹងគឺគេយកបច្ចេកទេសឬក៏បច្ចេកវិទ្យាមកពីប្រទេសអនុវេហើយបច្ចុប្បន្នគ្រាន់តែផ្ទៃដីសម្រាប់ធ្វើការចិញ្ចឹមមេពូជត្រីក្នុងការបង្កាត់កូនត្រីហ្នឹងគឺអាណាវិខោបានចំណាយផ្ទៃដីរហូតដល់150ហិកតាទៅទៀតអញ្ចឹងគាត់ថាផ្ទៃដីទំហំរបស់ក្រុមហ៊ុនអាវិខោដែលគេធ្វើជាសហគ្រាសដើម្បីផលិតនិងកែច្នៃត្រីប្រានំចេញហ្នឹងគឺមានរហូតដល់រាប់ពាន់ហិកតាឯណោះគ្រឿងអាវិខោគឺមានទីតាំងស្ថិតនៅក្នុងភូមិប៊ីនផូឃុំប៊ីនផូស្រុកចូវភូខេត្តអានយ៉ាងអធិស្ឋានប្រសិនបើខ្ញុំអានភាសាវៀតណាមទៅខុសពីព្រោះខ្ញុំអានតាមតង់នៃភាសាអង់គ្លេសហើយនៅក្នុងនោះក្រុមហ៊ុនក៏មានរោងចក្រផលិតចំណីដោយខ្លួនឯងដែលមានផលិតភាពផលិតរហូតដល់800,000តោននៅក្នុងមួយឆ្នាំមួយឆ្នាំហើយចំនួន800,000តោននោះគឺមានផលិតភាពគ្រប់គ្រងគ្រប់គ្រាន់សម្រាប់ការចិញ្ចឹមត្រីនៅក្នុងកសិដ្ឋានរបស់គេផ្ទាល់តែម្ដងមិនចាំបាច់ធ្វើការទិញពីខាងក្រៅនោះទេតាមពីខែមេសាឆ្នាំ2023កន្លងទៅនេះ Navico បានធ្វើការសហការសម្ពោធនៅរោងចក្រដ៏ធំមួយជាមួយនឹងក្រុមហ៊ុន Amicochen Inc របស់ប្រទេសកូរ៉េខាងត្បូងហើយជោគជ័យដ៏ធំមួយនេះគឺគាត់តែងតែរំពឹងមកជាង20ឆ្នាំមកហើយពីព្រោះថាគាត់អត់ចង់ឲ្យNavico គឺជាសក្តិឬក៏ក្រុមហ៊ុនដែលនាំចេញតែសាច់ត្រីប្រាទេគឺគាត់ចង់ឲ្យផ្នែកផ្សេងៗនៃត្រីប្រាក៏អាចយកទៅកែច្នៃធ្វើទៅជាផលិតផលដែលមានប្រយោជន៍ហើយនៅពេលដែលគាត់បានជួបជាមួយនឹងម្ចាស់ក្រុមហ៊ុននៅខាងកូរ៉េខាងត្បូងដែលគេមានឯកទេសខាងផ្នែកផលិតនៅផលិតផលសម្រាប់របស់ស្ត្រីដូច្នេះហើយគេក៏បានរកឃើញពីវិធីសាស្ត្រកែច្នៃស្បែកត្រីប្រាធ្វើទៅជា collagen និង glutathione ដែលជាផលិតផលបំពេញទៅដល់ផ្នែកសម្រាប់អញ្ចឹងហើយគាត់ក៏បានសហការគ្នាបង្កើតនៅរោងចក្រកែច្នៃស្បែកត្រីប្រានឹងធ្វើទៅជា collagen ហើយនិង glutathione ដែលរោងចក្រនឹងមានទំហំតែធ្វើឡើងនៅលើផ្ទៃដីរហូតដល់9,600ម៉ែត្រការ៉េណោះលោកដាវតូចដែលជាអគ្គនាយករបស់ក្រុមហ៊ុន Navita គឺគាត់បានមានប្រសាសន៍ថាកាលពីឆ្នាំ2000ស្បែកត្រីប្រានៅក្នុងប្រទេសវៀតណាមគឺលក់បានត្រឹមតែតម្លៃ3,000ដងប៉ុណ្ណោះនៅក្នុង1គីឡូក្រាមក៏ប៉ុន្តែឥឡូវនេះនៅពេលដែលគាត់បានសហការជាមួយនឹងក្រុមហ៊ុនកូរ៉េហើយយកស្បែករបស់ត្រីប្រានឹងទៅកែច្នៃធ្វើទៅជា collagen និង glutathione គឺវាមានតម្លៃរហូតទៅដល់1គីឡូ3លានដងឯណោះបងប្អូនខុសគ្នាច្រើនមែនតើអញ្ចឹងនៅសប្តាហ៍ថ្ងៃអតិថិជនរហូតដល់15ក្រុមហ៊ុនទៅហើយដែលបានចុះឈ្មោះធ្វើការបញ្ជាទិញផលិតផល collagen និង glutathione ដែលច្នៃចេញពីស្បែកត្រីប្រារបស់វៀតណាមមួយនេះស្បែកត្រីប្រាផលិតធ្វើទៅជា collagen និង glutathione នេះគឺជាសង្វាក់ផលិតកម្មដ៏ល្អមួយដែលអគ្គនាយករបស់ក្រុមហ៊ុនរូបនេះគឺគាត់
តែងតែសម័យចុងបានណាពីព្រោះវាបានជួយទៅដល់សេដ្ឋកិច្ចជាតិរបស់ប្រទេសវៀតណាមបានយ៉ាងច្រើនពីព្រោះថាអត់មានផ្នែកណាមួយនៅក្នុងត្រីប្រាត្រូវបានចោលទេគឺចោលតិចតួចបំផុតអញ្ចឹងហើយមានថាគាត់អញ្ចឹងមកគឺមកតួខ្លួននៃត្រីប្រាហ្នឹងគឺអាចបង្កើតរួចបានយ៉ាងច្រើនគួរបញ្ជាក់ផងដែរថាបច្ចុប្បន្ន Navico គឺកំពុងតែដំណើរការរោងចក្រកែច្នៃផលិតផលជលផលរហូតដល់4ក្នុងនោះគឺជាមានរោងចក្រណាមវៀតដែលមានទីតាំងស្ថិតនៅក្នុងប្រទេសវៀតណាមតែម្ដងហើយទី2គឺរោងចក្របង្កកប៉ាស៊ីហ្វិកទី3គឺរោងចក្របង្កកមហាសមុទ្រឥណ្ឌាទី4គឺរោងចក្របង្កកមហាសមុទ្រអាត្លង់ទិកហើយរោងចក្រទាំង4ត្បិតថាស្ថិតនៅក្នុងទីតាំងផ្សេងគ្នាក៏ដោយតែប៉ះសិនបាគិតជាផលិតផលជលផលដែលបានកែច្នៃសរុបគឺមានរហូតដល់1200តោននៅក្នុងមួយថ្ងៃហើយការដែលគេបានបង្កើតនេះគឺមិនមែនជាផលិតផលលុំលុំទេផលិតផលរបស់ក្រុមហ៊ុន Navico ដែលកែច្នៃផលិតផលជលផលទាំងអស់គឺសុទ្ធសឹងតែទទួលបាននូវការទទួលស្គាល់គុណភាព ISO Global GAP HACCP IFS BOC GMP និង HALបន្ទាប់ពីបានស្ដាប់អំពីដើមចោមឬក៏ដំណើរការនៃការបើកក្រុមហ៊ុន Navico របស់បុរសជនជាតិវៀតណាមមានអត្ថន័យបងប្អូនបានឃើញនៅក្នុងវីដេអូនេះខ្ញុំជឿថាប្រហែលជាមានបងប្អូនខ្មែរយើងមួយចំនួនគឺមានអារម្មណ៍រំភើបចំពោះគាត់ពីព្រោះគាត់បានកស៊ូធ្វើឲ្យត្រីប្រារបស់ប្រទេសវៀតណាមអាចនាំចេញបានរហូតដល់100ប្រទេសហើយអ្វីដែលកាន់តែពិសេសក្រៅតែពីសាច់ត្រីប្រាគឺអាចយកស្បែកត្រីប្រាដែលធ្លាប់តែមានតម្លៃទាបបំផុតនឹងយកទៅច្នៃធ្វើទៅជា collagen ដែលមានតម្លៃរហូតដល់មួយគីឡូជាង100ដុល្លារអញ្ចឹងវាគឺជាជោគជ័យដ៏ធំមែនទែនសម្រាប់ប្រទេសជិតខាងរបស់យើងអញ្ចឹងខ្ញុំសង្ឃឹមថាបន្ទាប់ពីបងប្អូនបានស្ដាប់សាច់រឿងហើយយើងកុំអាក់អន់សពន់ចិត្តអីយើងយកវាធ្វើទៅជាកម្លាំងចិត្តទៅហើយក៏ដូចជាការអំពាវនាវដែរទៅដល់បងប្អូនដែលគាត់មានដើមទុនណាយើងគួរតែយកគេធ្វើទៅជាគំរូហើយវាអត់ខាតបងអីទេពីព្រោះថាគេបានដើរទៅមុនយើងហើយហើយគាត់ក៏ចាប់ផ្ដើមទៅពីមិនធំដុំអីដូចតែយើងគិតទេតរមបានមកដល់សប្ដាហ៍ថ្ងៃនេះគាត់ចាយពេលរហូតដល់ជាង20ឆ្នាំឯណោះអញ្ចឹងសម្រាប់អ្នកគាត់មានដើមទុននៅប្រទេសយើងខ្ញុំជឿថាមានអ្នកមានលុយច្រើនទាំងអញ្ចឹងគួរតែសម្លឹងមើលផ្នែកវិស័យកសិកម្មជាវិស័យគឺវិស័យជលផលដូចបងប្អូនបានឃើញអញ្ចឹងគ្រាន់តែត្រីប្រាគឺគេអាចនាំចេញបានរហូតដល់រាប់ម៉ឺនតោននៅក្នុងមួយឆ្នាំមួយឆ្នាំហើយគេអាចជួយសេដ្ឋកិច្ចជាតិរបស់គេបានយ៉ាងច្រើនគេអាចធ្វើឲ្យប្រទេសនៅបណ្ដាជុំវិញពិភពលោកស្គាល់វៀតណាមតាមរយៈផលិតផលត្រីនេះឯងអញ្ចឹងសង្ឃឹមថា10ទៅ20ឆ្នាំក្រោយឬក៏យ៉ាងលឿន5ឆ្នាំក្រោយនឹងអាចមានសហគ្រាសបែបនេះនៅក្នុងប្រទេសកម្ពុជាយើងដែរចាអរគុណ